បាទបងប្អូនបាទថ្ងៃហ្នឹងគឺមកមើលស្រែហើយពួកខ្ញុំនេះគាត់ថាមកដកស្មៅតាមគល់ស្រូវក្នុងស្រែអញ្ចឹងបងប្អូនបាទមកដល់បងប្អូនអើយដីសញើងបាទដូចមើលនេះចឹងបងប្អូនបាទសញើងឥឡូវហ្នឹងគឺលេដល់បងប្អូនខ្លាចវាហើបគល់ស្រូវបងប្អូនហើបគល់ស្រូវដូចឲ្យងាប់អញ្ចឹងណាបងប្អូនបាទដូចឲ្យងាប់អញ្ចឹងបាទម្លោះហើយឥឡូវអត់ទេបងប្អូនបាទគឺឥឡូវហ្នឹងឈប់ឲ្យដកហើយហើយឥឡូវហ្នឹងគឺតើតែមើលស្រែបងប្អូនបាទ បងប្អូនគេឆ្លើយថាអាហ្នឹងនឹងធ្វើផុសទេប្រវិតដែរបងហ៎អត់ទេបងប្អូនអើយមានអីផុសទេបាទក្រៅតែពីផុសជីវិតកូនអ្នកស្រែបងប្អូនមានអីផុសបើយើងកើតមកជាកូនអ្នកស្រែបាទមកផុសស្រែផុសអីបងប្អូនបាទបើឪពុកម្ដាយតាអីសិនអ្នកស្រែធ្វើស្រែចំការហ្នឹងបាទអញ្ចឹងហើយខ្ញុំផុសតែរឿងស្រែហ្នឹងបងប្អូនបាទឥឡូវហ្នឹងបងប្អូននេះនេះបាទត្រៀមដកស្មៅឥឡូវលេខ10បងប្អូនលេខ10ហើយបាទបងប្អូនបាទ ខ្ញុំតែងតែនិយាយខូចមួយថាបើសិនដឹងហើយថាគាត់ជាកូនកសិករកូនអ្នកស្រែបាទដឹងគាត់ថាជាកូនអ្នកស្រែហើយធំក្លិនស្រែស្រែហើយហើយដល់ពេលមានពូនកូនជាកូនជាចៅអីទៅគុំថាដោយសារយកអ្នកឯងឬក៏យកអ្នកឯងបាទខ្ញុំធ្វើស្រែធ្វើចំការបងប្អូនបាទទស្សនៈបែបនេះសូមគុំនិយាយទៅកាន់គ្រួសារឬប្រពន្ធយើងបងប្អូនព្រោះខ្ញុំធ្លាប់លឺណាបាទពួកយើងបានដឹងហើយថាប្រពន្ធយើងឬប្តីយើងម្ដាយក្មេកយើងឪពុកខាងម្ដាយក្មេកឬម្ដាយអីចឹងបងប្អូនបាទដឹងថាគាត់អ្នកស្រែហើយអីហើយយើងសម្រេចចិត្តយកគាត់យកយកភរិយាយើងជាស្វាមីគូស្វាមីភរិយាហើយថ្ងៃក្រោយទៅចាប់ថាធ្វើស្រែហត់ពេកហើយពេកថាមកសារយកឯងយកអ្នកឯងយកអីចឹងទៅហើយអឺបាទខ្ញុំធ្វើស្រែចំការបងប្អូនបាទទស្សនៈបែបនេះកុំទៅនិយាយយើងដឹងអីតើថាគាត់ជាកូនអ្នកស្រែគាត់ឧទាហរណ៍ថាគាត់ជាអ្នកមុខរបរគាត់លក់ដូរអញ្ចឹងឧទាហរណ៍ដឹងមុខរបរគាត់ដឹងជីវិតប្រចាំថ្ងៃរបស់គាត់ដឹងរឿងគ្រួសារគាត់សពបែបយ៉ាងហើយអីហើយប៉ុន្តែបាទយើងដឹងរឿងអស់ហ្នឹងហើយយើងដឹងហើយយើងស្ម័គ្រចិត្តយកគាត់ជាគូស្វាមីភរិយាកុំប្រើពាក្យថាដោយសារបានតែឯងទៅខ្ញុំហត់ទៅខ្ញុំនឿយទៅខ្ញុំធ្លាក់ខ្លួនលំបាកអីបងប្អូនទស្សនៈបែបនេះគឺមិនត្រឹមត្រូវទេបងប្អូនបាទដូចខ្ញុំបងប្អូនដឹងថាប្រពន្ធខ្ញុំបាទភរិយាខ្ញុំគាត់អ្នកស្រែបងប្អូនបាទអ្នកស្រែដូចខ្ញុំដែរខ្ញុំយកគាត់ខ្ញុំអត់ប្រកាសថាអូធ្វើស្រែពិបាកមិនបងប្អូនធម្មតាបងប្អូនយើងធ្វើស្រែវាថាតែជួបឧបសគ្គខ្លះបងប្អូនទី1គឺយើងទៅដកស្ទូងអីហ្នឹងដកស្ទូងបងប្អូនគឺយើងព្រោះទេបាទប៉ុន្តែយើងប្រឈមមុខអត់ទឹកលិចទឹកជារឿងធម្មតាបងប្អូនជារឿងធម្មជាតិទេបាទតែខ្ញុំមិនដឹងថាទុកចិត្តថាអឺដោយសារយកប្រពន្ធនឹងឯងទៅធ្វើស្រែចម្ការបងប្អូនមិនទៅចិត្តទេបាទព្រោះធ្វើមកខ្ញុំដឹងថាប្រពន្ធខ្ញុំជាកូនអ្នកស្រែខ្ញុំអត់ដែរថាដោយសារយកឯងខ្ញុំហត់ជំនឿអត់បងប្អូនធម្មតាទេបងប្អូនអើយបាទជារឿងធម្មតាយើងដឹងថាប្រពន្ធយើងជាកូនអ្នកស្រែគ្នាធំក្លិនមកអមអញ្ចឹងណាបាទថាហើយធំក្លិនស្រែស្រែអញ្ចឹងបងប្អូនបាទយើងដឹងតើហើយបងប្អូនដូចថាយ៉ាងថាយើងដឹងអស់ហើយអីហើយដឹងថាគាត់អញ្ចឹងឧទាហរណ៍គាត់មិនស្អាតមិនមិនស្អាតសម្ផស្សគាត់មិនល្អដូចគេមិនមានគ្រឿងលែងថែមម្សៅអីទេប៉ុន្តែនឹងក៏មិនដឹងបងប្អូនយើងសម្រេចចិត្តថាយកគាត់ជាភរិយាគុំថ្ងៃក្រោយស្ដាយសំណោះអីចេះមួយចេះពីរបងប្អូនជារឿងមិនល្អទេបងប្អូនណាបាទនេះជាទស្សនៈរបស់ខ្ញុំបងប្អូនណាទស្សនៈស៊ីនទេបងប្អូនហើយបែរមិនបងប្អូនមើលដីស្រែនេះបាទគឺសងើងទេបងប្អូនអើយងាប់ផ្លូវអស់ហើយបងប្អូនបាទហើយឥឡូវនេះក្តៅបងប្អូនបាទព្រះអាទិត្យផ្ទះមកបងប្អូនបាទរះមកហើយបាទក្តៅញ៉ៃបងប្អូនបាទណាបងប្អូនបាទអញ្ចឹងនេះបងប្អូននេះវាគាត់ទស្សនៈមួយទៀតបងប្អូនអើយបើថាគាត់ថានេះដល់បងប្អូនយុវជនយើងទាំងអស់គ្នានិងយុវនារីទាំងអស់បាទមុននឹងសម្រេចចិត្តចងជាគូស្វាមីភរិយាដឹងសិក្សាអំពីចរិតដូចពីសិក្សាអំពីប្រវត្តិគ្រួសាររបស់គាត់សិក្សាអំពីករណីប្រចាំដឹងហើយយើងយកគាត់ជាគ្រួសារហើយសូមកុំប្រើពាក្យថាដោយសារយកអូបមិនបងហត់ដោយសារយកអនឯងមិនបងធ្លាក់ខ្លួនធ្វើចែករំការហើយសូមកុំប្រើពាក្យនេះបងប្អូនណាបាទហើយបងប្អូនអរគ្នាបាទឥឡូវនេះបងប្អូនងាកមកមើលស្រូវបងប្អូនណាបាទនេះបងប្អូនបាទបងប្អូននេះបាទនេះបាទបងប្អូនណាជំរឿនណាបងប្អូនបាទបងប្អូនអើយបាទមែនតែមានទឹកឥឡូវនាំបងប្អូនអីមកដកស្មៅដកអីបងប្អូនឥឡូវបងប្អូនដីបងប្អូនអើយបាទដីសោញើងបងប្អូនថ្ងៃអាទិត្យមកដកស្មៅឥឡូវមិនដកស្មៅបងប្អូនទេបងប្អូនដកបងប្អូនដីសោញើងឥឡូវអត់ឲ្យប្រពន្ធដកបងប្អូនបាទខ្លាចងាប់បាទខ្លាចគឺគល់ស្រូវងាប់អស់ទៅបាទចឹងណាបងប្អូនបាទជីវិតយើងកូនកសិករបងប្អូននេះឥឡូវមានអីដីបងប្អូននេះបាទនេះដីសោញើងបងប្អូនបាទហើយអត់ភ្លៀងងាប់អស់បងប្អូនអើយស្រូវល្អបងប្អូនបាទល្អ ល្អហើយបងអូនណាខំតនេពីពីសិក្សាមកមកជួយដកឥឡូវមានស្អីលែកដកវិញបងប្អូនខ្លាចនេះគោស្រូវបាទអូនច្បាស់ទឹកស្នាមអូនមកភ្លៀងមកទឹកនឹងសើមសើមដកអីបងអូនមិនដល់ពេលអត់ទឹកផងដកទៅដូចដកឲ្យដកហើបគោស្រូវអញ្ចឹងបងប្អូនមើល ទឹកអស់ អត់មើលបាទ នេះប្រមូលនោះអ ស្ងួតរើបងប្អូនអើយបាទហើយមានអីបងប្អូនលើ ខ្ញុំដាក់លើ ងាប់ ភ្លើ អស់ហើយ ងដាក់ក្រុមហ្នឹងស្អី បងប្អូនប្រហែលថ្ងៃមុនមិនថាងាប់អស់បងប្អូនបាទឥឡូវបានប្រហែលថ្ងៃមុនហ្នឹងគ្រាន់មកសើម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 ខានមកមើលតែ3ថ្ងៃបងប្អូនអើយឥឡូវហ្នឹងងាប់ស្រូវមិនងាប់អូនមិនងាប់ទេបាទវាអត់ទឹកលៀបបងប្អូនដីសញ៉ាំងបដ ாய் ណាបាទហើយយើងអឺអ្នកស្រែយើងពឹងផ្អែកទៅលើរឿងស្រែហ្នឹងហើយដល់ពេលមកដល់ស្រែទឹកងាប់អស់អញ្ចឹងទៅដល់ស្រែដីសញ៉ាងអញ្ចឹងហើយស្រូវល្អបងប្អូនមើលបាទនឹងគឺល្មិតបាទអើយបាទនេះ ងាប់អស់ហើយបងប្អូនបាទនេះបាទបងប្អូនថាបងចេតភោបងប្អូនបាទងាប់អស់ហើយបងប្អូនអត់ទឹកបាទបងប្អូនកន្លែងខ្លះក៏ងាប់កន្លែងខ្លះក៏នៅរស់បងប្អូនបាទនេះអឺបងប្អូនយើងអ្នកស្រែមានតែធ្វើស្រែអញ្ចឹងណាបងប្អូនបាទប្រឈមមុខអញ្ចឹងណាបងប្អូនបាទនេះបងប្អូនអើយងាប់អស់ហើយនេះបាទអត់សាអត់ទឹកភ្លៀងបងប្អូនបាទនេះបងប្អូនបាទឃើញទេបាទអត់ទឹកភ្លៀងណា